ទស្សនិកជនជាទីគោរពសម្រាប់ព័ត៌មានបច្ចេកវិទ្យានៅពេលនេះគឺយើងលើកយកពាក់ព័ន្ធទៅនឹងក្រុមហ៊ុន Facebook បានប្រកាសដឹងថាខ្លួនមានគម្រោងអស់ខ្សែអ៊ីនធឺណិតក្រោមបាតសមុទ្រទៅកាន់តំបន់អាស៊ីអាគ្នេយ៍និងសហរដ្ឋអាមេរិកដើម្បីបង្កើនលទ្ធភាពនិងសមត្ថភាពក្នុងការផ្គត់ផ្គង់អ៊ីនធឺណិតក្នុងតំបន់នេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន CNN នៅថ្ងៃទី29ខែមីនាឆ្នាំ2021ក្រុមហ៊ុន Facebook បានប្រកាសដឹងថាខ្លួនមានគម្រោងអស់ខ្សែអ៊ីនធឺណិតក្រោមសមុទ្រតភ្ជាប់ទៅកាន់តំបន់អាស៊ីអាគ្នេយ៍និងអាមេរិកដែលបង្កើនលទ្ធភាពនិងសមត្ថភាពនៃការផ្គត់ផ្គង់បណ្ដាញអ៊ីនធឺណិតនៅក្នុងតំបន់នេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន CNA នៅថ្ងៃទី29ខែមីនាឆ្នាំ2021គម្រោងអស់ខ្សែអ៊ីនធឺណិតក្រោមសមុទ្រនេះត្រូវបាន Facebook បញ្ជាក់ថានឹងធ្វើឡើងក្រោមកិច្ចសហប្រតិបត្តិការនឹងក្រុមហ៊ុន Google ដោយតភ្ជាប់ទៅកាន់សិង្ហបុរីឥណ្ឌូនេស៊ីនិងអាមេរិកខាងជើងនិងក្នុងនោះក៏មានការចូលរួមពីសំណាក់ក្រុមហ៊ុនទូរគមនាគមន៍ក្នុងតំបន់ចូលរួមផងដែរមន្ត្រីជាន់ខ្ពស់របស់ Facebook បានអីដឹងថាគម្រោងអស់ខ្សែកាបអ៊ីនធឺណិតក្រោមសមុទ្រនេះមានចំនួន2ដោយខ្សែទី1ត្រូវអស់ដោយផ្ទាល់ទៅកាន់សហរដ្ឋអាមេរិកខាងជើងក្នុងនោះមានខ្សែខ្លះត្រូវតភ្ជាប់ទៅកាន់ឥណ្ឌូនេស៊ីដើម្បីបង្កើនលទ្ធភាពក្នុងការផ្គត់ផ្គង់ទៅកាន់កណ្ដាលក្រុងនិងនៅភាគខាងកើតដែលពោពេញដោយប្រជាជនរស់នៅច្រើនចំណែកខ្សែទី2នោះគឺរងចាំការអនុញ្ញាតពីនាយកតកររបស់ប្រទេសឥណ្ឌូនេស៊ីនិងសិង្ហបុរីប៉ុណ្ណោះព្រោះគម្រោងខ្សែទី1នេះត្រូវបាន Facebook ប្រកាសបង្ហាញរួចមកហើយកាលពីពេលថ្មីៗនេះដែលវាជាគម្រោងវិនិយោគដ៏ធំរបស់ Facebook ផងដែរគូបញ្ជាក់ផងដែរថាគម្រោងទាំងពីរនេះនឹងបញ្ចប់នៅចន្លោះឆ្នាំ2023និង2024ដោយវានឹងបង្កើតលទ្ធភាពក្នុងការផ្គត់ផ្គង់អ៊ីនធឺណិតខ្ពស់ជាងគេជាពិសេសគឺល្បឿននៃការប្រើប្រាស់